សម្រាប់អ្នកដែលចូលចិត្តញ៉ាំមチュឃើញអាផ្លែកាហំកាហំហ្នឹងហើយគឺខ្ញុំធានាថាដឹងតែហៀទឹកមាត់ហ្មងអ្នកទាំងគ្នាហើយផ្លែហ្នឹងគឺខ្ញុំខានញ៉ាំ lang ចង់10ឆ្នាំជាងហើយແມនដោយសារតើគេអត់មានលូហេប៉ុន្តែដោយសារតែអត់ដែរបានទិញញ៉ាំហើយដល់ពេលថ្ងៃនេះជីកតាមផ្លូវឃើញគេលូអញ្ចឹងក៏ចូលទិញតែម្ដងទៅផ្លែនេះមិនបចាំនិយាយឈ្មោះទេខ្ញុំវាថាអ្នកទាំងគ្នាសិតតែស្គាល់គ្រប់គ្រប់គ្នាតែម្ដងព្រោះដោយសារតែសម្រាប់អ្នកចូលចិត្តមチュក៏មកមានអ្នកគេអត់ស្គាល់ផ្លែហ្នឹងហើយផ្លែនេះគឺមាន ថាផ្លែសេមហ្នឹងឯអ្នកនរគ្នាបាញ់និយាយពីភាពជូរវិញគឺដាក់មកមួយម៉ាត់គឺហៀទឹកផ្แหนហ្មងជូរកម្រិតហ្នឹងប៉ុន្តែជូរឆ្ងាញ់យើងច្លុកមួយ7ម៉ែតេសជាមួយអីចឹងទៅគឺជាតិខ្លាំងមែនតើអ្នកនរគ្នាខ្ញុំ voice over បតាលេបទឹកមាត់បតានេះអ្នកនរគ្នាអើយគឺតនងខ្លាំងមែនតានហើយ ល្ងួយដេកពេលថ្ងៃអីចឹងដាក់តែមកគ្រាប់ទៅគឺស្វាងចាស់ហ្មងអ្នកនរគ្នានិយាយទៅគឺថាផកាហ្វេអត់ល្ងួយដេកតែខ្ញុំជឿថាញ៉ាំផ្លែនេះក៏អត់ល្ងួយដេកដូចគ្នាដាក់តែមកគ្រាប់ទៅគឺស្វាងចាស់ហ្មងបើចាំផកាហ្វេក៏អត់ល្ងួយដេកដែរហើយមួយទៀតវិញអ្នកនរគ្នាទិញហាយបកសបកដាក់កលុកជាមួយនឹង7ម្ទេចហលហលមកក៏អែមដែរអ្នកនរគ្នា យេតមិនបាច់ recommend អីជ្រើនេះបងៗអ្នកដែលចូលចិត្តញ៉ាំបជូរគាត់ដឹងហើយថានឹងក្លុកមួយម្បលប្រទេសឆ្ងាញ់ប៉ុណ្ណារសជាតិវិញគឺລະវៀបញាក់ធឺធឺដូចទូទួដាច់ប៉ោះហេយ៉ាងណា